សួស្តីពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទបណ្ណៈសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីហើយនឹងការចែករំលែកនៅបទពិសោធន៍ជីវិតថ្មីមួយទៀតបច្ចេកវិទ្យាកុំព្យូទ័រឬ IT គឺជាមុខវិជ្ជាដ៏ចម្បងមួយនាពេលបច្ចុប្បន្នហើយក៏មានសិស្សានុសិស្សជាច្រើនកំពុងតែសិក្សាស្រាវជ្រាវមនុស្សជាច្រើនដែលកំពុងតែទទួលបានការងារពីមុខវិជ្ជាដ៏មានសក្តានុពលមួយនេះ IT ឬបច្ចេកវិទ្យាកុំព្យូទ័រគឺត្រូវបានគេរាប់បញ្ចូលទាំងជំនាញប្រើប្រាស់កុំព្យូទ័រការបង្កើតកម្មវិធីកុំព្យូទ័រការបង្កើតកម្មវិធីទូរស័ព្ទដៃនិង graphic design ហើយក៏រាប់បញ្ចូលទាំងការគ្រប់គ្រងទិន្នន័យមួយចំនួនដែលសំខាន់នៅលើពិភពលោកផងដែរប៉ុន្តែថ្ងៃនេះខ្ញុំលើកឡើងអំពីមូលហេតុខ្លះដែលជំរុញទឹកចិត្តឲ្យខ្ញុំសម្រេចចិត្តរៀនមុខវិជ្ជានេះនៅក្នុងឆ្នាំ2014ទើបតែបញ្ចប់ការសិក្សាភ្លាមខ្ញុំក៏មកបន្តការសិក្សានៅខេត្តសៀមរាបខេត្តមួយដែលបានបង្ហាញផ្លូវក៏ដូចជាបានធ្វើឲ្យខ្ញុំបានឃើញនៅការងារជាច្រើនដែលទាក់ទងទៅនឹង IT អញ្ចឹងមូលហេតុដែលខ្ញុំរៀន IT គឺមាន3ទី1គឺទាក់ទងទៅនឹងតម្រូវការទីផ្សារខ្ញុំបានមើលឃើញពីសក្តានុពលនៃមុខវិជ្ជាមួយនេះដោយសារតែខ្ញុំគិតថានៅថ្ងៃអនាគតតម្រូវការទីផ្សារដូចជាតាមស្ថាប័ននានាប្រកាសជាត្រូវការអ្នកដែលចេះកុំព្យូទ័រអ្នកដែលចេះជំនាញទាក់ទងទៅនឹង design ទាក់ទងទៅនឹងជំនាញផ្សេងទៀតដូចជា programmer អ្នកសរសេរកម្មវិធីកុំព្យូទ័រហើយក៏ដូចជាជំនាញមួយចំនួនផ្សេងទៀតដូចជាគ្រប់គ្រងទិន្នន័យនៅក្នុងក្រុមហ៊ុនអីជាដើមអញ្ចឹងខ្ញុំបានមើលឃើញថាអាជីពមួយនេះគឺច្បាស់ជាមានតម្រូវការច្រើនអញ្ចឹងខ្ញុំក៏សម្រេចចិត្តរៀន IT នៅឆ្នាំ2014តែម្ដងដែលមូលហេតុទី2គឺខ្ញុំតាក់ទងទៅនឹងចំណង់ចំណូលចិត្តរបស់យើងត្រូវដឹងពីចំណុចខ្សោយរបស់ខ្លួនឯងដឹងពីចំណូលចិត្តរបស់ខ្លួនឯងហើយហេតុអីបើយើងដឹងដោយសារតែយើងតែងតែព្យាយាមសង្កេតមើលសមត្ថភាពរបស់យើងតើយើងខ្លាំងអីតើចំណូលចិត្តរបស់យើងយើងចង់ទៅខាងអីអញ្ចឹងយើងក៏ចាប់ផ្ដើមគិតឲ្យថាយើងពេលដែលចប់ថ្នាក់វិទ្យាល័យមកតើយើងគួរតែបន្តជំនាញអីគេអញ្ចឹងហើយបានជាខ្ញុំចាប់ផ្ដើមរៀនជំនាញ IT ហើយសម្រាប់មូលហេតុទី3គឺខ្ញុំបានមើលឃើញទៅអនាគតថាការងារ IT វាច្រើនហើយយើងចេញរកស៊ីមកអាចនឹងចេញរកស៊ីនៅច្រើនផ្នែកណាហើយបើសិនជាយើងចង់ទៅគ្រប់គ្រងហាងខ្លួនឯងក៏យើងអាចចេះ IT ក៏យើងគ្រប់គ្រងការយើងប្រើប្រាស់ IT បានយើងចង់បើកមុខរបរខ្លួនឯងក៏យើងអាចប្រើជំនាញ IT ហ្នឹងដើម្បីមកគ្រប់គ្រងជំនាញគ្រប់គ្រងហាងខ្លួនឯងជាក់ស្ដែងយើងថាឧទាហរណ៍តូចមួយចឹងយើងចេះកម្មវិធី Word Excel គិតបញ្ជីខ្ញុំអាចវាយបញ្ជីបានដោយខ្លួនឯងខ្ញុំអាចធ្វើការគ្រប់គ្រងគណនេយ្យខ្លួនឯងបានមួយភាគដែរអញ្ចឹងខ្ញុំចាប់ផ្ដើមយល់ហើយថាជំនាញ IT អនាគតទៅគឺទូលំទូលាយបើសិនជាយើងចង់រកស៊ីក៏ដោយយើងចង់ធ្វើការខ្លួនឯងក៏ដោយឬក៏យើងធ្វើការបណ្ដើរយើងរកស៊ី part time បណ្ដើរក៏បានអញ្ចឹងហើយខ្ញុំក៏ចាប់ផ្ដើមរៀន IT ដែលខ្ញុំគិតថាវាទូលំទូលាយមែនទែនហើយសង្ឃឹមថាពុកម៉ែបងប្អូនដែលស្ដាប់វីដេអូមួយនេះអាចជួយបន្ថែមនៅគំនិតខ្លះបន្ថែមទៀតបើសិនជាបងប្អូនមានចំណេះដឹងខ្លាំងជាងខ្ញុំហើយមានទស្សនៈផ្សេងក្រៅពីខ្ញុំអញ្ចឹងវីដេអូនេះ
គឺចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាឲ្យចាប់យកនៅជំនាញ IT ហើយក៏ដូចជាផ្ដោតខ្លាំងដើម្បីអាជីពការងារតម្រូវការទីផ្សារនៅថ្ងៃអនាគតហើយនឹងអនាគតខ្លួនឯងផ្ទាល់ផងដែរអញ្ចឹងសូមបញ្ចប់វីដេអូនេះតែប៉ុណ្ណឹងយើងនឹងជួបគ្នានៅវីដេអូក្រោយហើយនឹងចែករំលែកនៅបទពិសោធន៍ផ្សេងទៀតដែលខ្ញុំមានជូនទៅបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលអត់បានចុច Subscribe ខ្ញុំសូមចុច Subscribe ម្នាក់មួយផងហើយបងប្អូនដែលគិតថាវីដេអូនេះល្អសូមជួយចុច Like មួយ Comment ហើយនឹង Share វីដេអូនេះទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាឲ្យបានដឹងឲ្យបានស្គាល់ទាំងអស់គ្នាបាយបាយ